ផ្ទះពីរបន្ទប់គេងបងប្អូនកក់ត្រឹមតែ3000ទៅ5000គឺអាចចូលនៅបានដែរបង ទីតាំងនៅក្រោយផ្សារបូរីសន្តិភាព2បាទជាប្រភេទផ្ទះល្វែងបងប្អូនមើលជាក់ស្ដែងស្អាតបែបនេះទូតាំងគឺមានជូនបងប្អូនបាទអំពូលគ្រឿងបរិក្ខារដែលយើងប្រើប្រាស់គឺធានា100%គឺបងប្អូននឹងពេញចិត្តហើយពីរបន្ទប់គេងបងប្អូនប្រភេទផ្ទះពីរបន្ទប់គេងនៅក្រោយបេនឡានក្រុងផ្សារបូរីសន្តិភាព2ស្អាតបែបនេះទូតាំងបាទមានជំនាញផ្ទះមានអីស្រាប់បាទហើយទូចក្រានបាយក៏យើងមានដែរបងប្អូនបាទមានថែមជូនទូចក្រានបាយទីគរបែបនេះតែម្ដងមុខផ្ទះសល់4ម៉ែត្រទៅ5ម៉ែត្រក្រោយសល់បាន1ម៉ែត្របងប្អូនបាទជាប្រភេទផ្ទះល្វែងចាប់អារម្មណ៍អាចតំណងមកមើលបានបាទនៅសល់មកល្វែងល្វែងផ្សេងៗទៀតភ្ញៀវគាត់បានកក់យកអស់ហើយអញ្ចឹងបើសិនជាបងបងចង់បានផ្ទះដែលអាចចូលរួមមុន3000ទៅ5000ហើយអាចចូលនៅបានគឺអាចអញ្ជើញមកមើលទីតាំងបានមកមើលផ្ទះបាទផ្ទាល់តែម្ដងនៅសល់មកល្វែងបងប្អូនផ្ទះលេខ7អញ្ចឹងចាប់អារម្មណ៍អាចមើលបានទីតាំងល្អផ្លូវបេតុងចាក់ឲ្យអស់ស្រាប់ហើយទីតាំងគឺកដាលគេតែម្ដងចាប់អារម្មណ៍អញ្ជើញមកមើលទៅបាទទិញអត់ទាន់បានទិញអត់ទាន់ត្រូវចិត្តបាទទីតាំងអីអត់ត្រូវចិត្តត្រូវតម្លៃអីអាចតាក់ទងតាមលេខបងប្អូនបាននៅលើ page ហ្នឹងបាទអរគុណច្រើន។